នៃសាលាបឋមសិក្សាវត្តត្រាចស្ថិតនៅក្នុងភូមិវត្តត្រាចឃុំអង្គរត្រេតស្រុកស្វាយអន្ទខេត្តព្រៃវែងត្រូវបានប្រពៃទីសម្ពោធបើកឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី17ខែតុលាឆ្នាំ2015ក្រោមអធិបតីភាពឯកឧត្តមសៀងប៊ុនលៀងអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាលោកនឹងលោកជំទាវហ៊ុនប៊ុនធឿនទីប្រឹក្សាអមក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាអនុប្រធាននាយកដ្ឋានហិរញ្ញវត្ថុនិងគណៈនាយកក្រៅប្រទេសអញ្ជើញចូលរួមនេះឱកាសនោះដែរមានវត្តមានឯកឧត្តមជំទាវមន្ត្រីជាន់ខ្ពស់ក្រសួងហាផ្ទៃសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តអភិបាលស្រុកស្វាយអន្ទមន្ត្រីការិយាល័យអប់រំយុវជននិងកីឡាស្រុកប្រធានអង្គការ School at Japan ប្រធានអង្គការ DTO សប្បុរសជនជប៉ុនអញ្ញាធមូលដ្ឋាននាយកសាលាលោកគ្រូអ្នកគ្រូសិស្សនិស្សិតនិងប្រជាពលរដ្ឋនៅក្នុងឃុំជិត1000នាក់លោកដូសុគុណអភិបាលស្រុកស្វាយអន្ទលោកហ៊ីគីជីស៊ូមូតាប្រធានអង្គការ School Aid Japan ឯកឧត្តមជាមុងទីប្រឹក្សានិងជាអគ្គនាយករងរដ្ឋបាលនៃក្រសួងហាផ្ទៃសប្បុរសជនជប៉ុនមានមតិស្វាគមន៍និងរាយការណ៍អំពីការងារសាងសង់ដោយបញ្ជាក់ថាអគារសិក្សាថ្មីមួយខ្នងដែលសាលាបឋមសិក្សាវត្តត្រាចត្រូវបានកសាងឡើងមាន3បន្ទប់ដែលមានបណ្ដោយប្រវែង26ម៉ែត្រទទឹង6ម៉ែត្រកម្ពស់6ម៉ែត្រនិងបង្គន់អនាម័យចំនួន2ជាអំណោយរបស់លោកហ៊ីគីជីសូមីតានិងលោកនីសកាវ៉ាហ៊ីរ៉ូម៉ាសានិងលោកស៊ូសាវ៉ាម៉ាសូអ៊ូព្រមទាំងសប្បុរសជនជប៉ុនគិតជាថវិកាសរុបចំនួន 45,000 ដុល្លាររបាយការណ៍បានបញ្ជាក់ថាសមិទ្ធផលថ្មីនេះត្រូវបានស្ថាបនាឡើងដោយមានការចងអល់បង្ហាញរបស់ឯកឧត្តមសៀងប៊ុនលៀងលោកជំទាវហ៊ុនប៊ុនធឿននិងការសម្របសម្រួលរបស់ឯកឧត្តមជាមុងដើម្បីឆ្លើយតបតាមសេចក្តីត្រូវការក្នុងការសិក្សារៀនសូត្ររបស់កុមារកុមារីសិស្សនិស្សិតជាកូនចៅប្រជាពលរដ្ឋនៅក្នុងឃុំអង្គត្រៀនសុសវ៉ាន់ទ័រនៅពេលបច្ចុប្បន្នមានប្រសាសន៍ស្នាននៅកានីឯកឧត្តមសៀងប៊ុនលៀងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនទាំងអស់ដែលបានរួមចំណែកបរិច្ចាគតាមថវិកាកម្លាំងប្រាជ្ញាស្មារតីសម្រាប់បានជោគជ័យក្នុងការសាងសង់អគារថ្មីនៃសាលាបឋមសិក្សាវត្តត្រាចហើយក្នុងនាមឯកឧត្តមផ្ទាល់មានមោទនភាពក្រៃលែងដែលបានឆ្លើយតបតាមពេលវេលានិងមានប្រសិទ្ធភាពបំផុតចំពោះតម្រូវការចាំបាច់របស់អាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋក្នុងការផ្ដល់អគារសិក្សាថ្មីបន្ថែមសម្រាប់កុមារាកុមារីសិស្សនិស្សិតសិក្សារៀនសូត្រក៏ដូចជាបានរួមចំណែកអភិវឌ្ឍវិស័យអប់រំឲ្យមានការរីកចម្រើនមួយកម្រិតទៀតឯកឧត្តមបានបញ្ជាក់ថាក្រោមការណោមប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយកទៅនៃព្រះរាជាណាចក្រកម្ពុជាពិសេសគោលនយោបាយរដ្ឋាភិបាលនីតិកាលទី5បានផ្ដល់អត្ថភាពខ្ពស់ដល់វិស័យអប់រំការបណ្ដុះបណ្ដាលធនធានមនុស្សប្រកបដោយគុណភាពនិងបរិមាណជាសសរស្តម្ភមួយក្នុងការអភិវឌ្ឍប្រទេសជាតិនាពេលបច្ចុប្បន្ននិងអនាគតឯកឧត្តមអនុរដ្ឋលេខាធិការបានសង្កត់ធ្ងន់ថាបច្ចុប្បន្នវិស័យអប់រំកំពុងតែកែទម្រង់ក្នុងបរិបទមួយជ្រើសយកគុណភាពនិងចំណេះពិតប្រាកដនៅរាល់ពេលប្រឡងគ្រប់កម្រិតសិក្សាពលគឺអ្នកចេះគឺប្រឡងជាប់ឯកឧត្តមបានបញ្យល់ថាបច្ចុប្បន្នប្រទេសកម្ពុជាបរិបូរដោយសាស្ត្រាចារ្យគ្រូបង្រៀននិស្សិតបញ្ញវន្តអ្នកមានចំណេះដឹងជ្រៅជ្រះដែលបានទទួលការសិក្សារៀនសូត្របរិបណ្ដាលនិងទទួលបានសញ្ញាបត្រនៅក្នុងប្រទេសនិងមានសមត្ថភាពគុណភាពផ្នែកចំណេះដឹងចំណេះធ្វើបានរួមចំណែកការពៀស្ដារកសាងនិងអភិវឌ្ឍប្រទេសជាតិពីបណ្ឌិតទេចាប់តាំងពីមហាជ័យជំនះ7មករាឆ្នាំ1979ឲ្យមានការរីកចម្រើនយ៉ាងឆាប់រហ័សលើគ្រប់វិស័យដូចសពថ្ងៃនេះឯកឧត្តមបានលើកទឹកចិត្តដល់សិស្សនិស្សិតឲ្យបន្តខិតខំសិក្សារៀនសូត្របន្ថែមទៀតព្រមទាំងមានការជឿជាក់ចំពោះសញ្ញាបត្រដែលខ្លួនទទួលបានព្រោះជាលទ្ធផលដែលស្ដែងចេញពីការខិតខំប្រឹងប្រែងសិក្សារៀនសូត្រនិងសមត្ថភាពខ្លួនពិតប្រាកដក្នុងនេះឯកឧត្តមបានថ្លែងអំណរគុណដល់លោកគ្រូអ្នកគ្រូសិស្សនិស្សិតបន្តការយកចិត្តដាក់ក្នុងការបង្រៀនអ្នកសិស្សនិស្សិតឲ្យយកចិត្តដាក់ក្នុងការរៀនសូត្រក្រេបយកចំណេះដឹងគ្រប់មុខវិជ្ជាដើម្បីក្លាយខ្លួនជាសិស្សល្អមិត្តល្អប្រុសល្អជាទំពាំងស្នងរស័យប្រកបដោយចំណេះដឹងនិងគុណភាពរបស់ប្រទេសជាតិជាពិសេសគឺត្រៀមលក្ខណៈសម្បត្តិលើវិស័យធនធានមនុស្សនៅពេលធ្វើសមរកម្មជាមួយសមាគមអាស៊ាននៅចុងឆ្នាំ2015ឯកឧត្តមបានផ្ដល់ផ្ញើដល់សិស្សនិស្សិតឲ្យប្រតិបត្តិតាមដំបូន្មានលោកឪពុកអ្នកម្ដាយជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀន
ត្រូវគោរពច្បាប់ចរាចរណ៍រួមគ្នាថែរក្សាបរិស្ថានអនុវត្តវិធានអនាម័យល្អគឺហូបស្អាតផឹកស្អាតនិងរស់ស្អាតឯកឧត្តមបានអំពាវនាវប្រជាពលរដ្ឋឲ្យបន្តជំរុញការបង្កបង្កើនផលស្រូវនិងប្រតិកម្មកសិកម្មច្រើនថែមទៀតដើម្បីបង្កើនប្រាក់ចំណូលគ្រួសារក៏ដូចជាបង្កើនផលិតផលស្រូវកម្ពុជាទាំងប្រមាណនិងគុណភាពរួមគ្នាជំរុញការអនុវត្តផែនការនាំអង្គរចេញរបស់រដ្ឋាភិបាលឲ្យបានជោគជ័យ ឯកឧត្តមបានរំលឹកដាស់តឿនប្រជាពលរដ្ឋឲ្យលើកកម្ពស់ស្មារតីប្រុងប្រយ័ត្នចំពោះការបំផុសបំផុសសុភមង្គលក្នុងចេតនាអាក្រក់បង្កអសន្តិភាពអសន្តិសុខសណ្ដាប់ធ្នាប់សង្គមក្នុងមហិច្ឆតាបំផ្លាញការខិតខំប្រឹងប្រែងនិងសមរភាពរបស់រដ្ឋាភិបាលនិងប្រតិយុទ្ធទាំងមូលឯកឧត្តមសិបុលៀងបានបំពាក់មេដាយមាសស្ថាបនាជាតិនិងប្រគល់លិខិតសរសើរ ជូនសម្រាប់ជនជប៉ុនចំនួន3រូបសម្រាប់ជនជាតិចំនួន12រូបនិងព្រមទាំងបាននាំយកអំណោយអនុស្សាវរីយ៍និងថវិកាសរុបប្រមាណ4លានរៀលចែកជូនដល់ចាស់សិលវ័នសិលវតីចំនួន20នាក់ក្នុងម្នាក់ទទួលបានការសរមួយដុំថវិកា5000រៀលសិស្សសនសិស្សចំនួន270នាក់និងអ្នកទទួលបានសិភើពីក្បាល3មួយដើមថវិកា3000រៀលលោកគ្រូអ្នកគ្រូ68នាក់និងអ្នកទទួលបានថវិកា20000រៀលយុវជនខេត្ត20នាក់នៅអ្នកទទួលបានថវិកា100000រៀលយុវជនកាកបាទក្រហមកម្ពុជា20នាក់នៅអ្នកទទួលបានថវិកា10000រៀលនិងកងកម្លាំងនគរបាលមួយចំនួនផងដែរលើពីនេះប្រជាពលរដ្ឋប្រមាណ5រៀលដែលបានអញ្ជើញចូលរួមក្នុងពិធីសម្ពោធអគ្គិសាសាវត្តត្រាញបានទទួលបិជែងជាអំណោយរបស់សប្បុរសជនជប៉ុននិងឯកឧត្តមសៀមមូលៀងនិងលោកជំទាវហ៊ុនប៊ុនធឿនផងដែរ ឯកឧត្តមសៀមមូលៀងនៅលោកជំទាវហ៊ុនប៊ុនធឿនសប្បុរសជនជាតិនិងសប្បុរសជនជប៉ុនបានអញ្ជើញកាត់សេបូសម្ពោធអប្រប្រាសនៅអគ្គិសាសាថ្មីនៃសាលាពិសេសវត្តត្រាញស្ថិតនៅក្នុងភូមិវត្តត្រាញឃុំអង្គរត្រេតស្រុកស្វាយអន្តរខេត្តព្រៃវែងដែលអាចទទួលសិស្សសនសិស្សចុះសរសើរសូត្រទាំង2វេនបានចំនួនជាង3នាក់បន្ថែមទៀត